តុលាការដាក់គុកយោធាដែលយកកំភ្លើងវាយក្បាលអ្នកលក់ប្រហិតឈៀននៅខណ្ឌសែនសុខតែចេញមករឿងទៀតទៅគេថាមិញយោធានិយាយកាមឈើដឹកឈើរស់ស៊ីឈ្នួញតាំងពីឥឡូវទៅធ្វើបាបអ្នកគ្នារស់ស៊ីបាទឥឡូវមកប្រហិតឈៀននេះណាបាទលើកណាស់ចា៎ក្រោយពីចំណាយពេលសាកសួរនៅសាលាដំបូងរាជធានីភ្នំពេញអស់រយៈពេល3ថ្ងៃរួចមកមន្ត្រីយោធាដែលយកកំភ្លើងខ្លីវាយក្បាលថៅកែប្រហិតឈៀនត្រូវតុលាការសម្រេចដាក់គុកសិនទុកបន្តនីតិវិធីនាពេលក្រោយទៀតនេះបើតាមការឲ្យដឹងរបស់សមត្ថកិច្ចខណ្ឌសែនសុខយោងតាមរបាយការណ៍របស់សមត្ថកិច្ចបានបញ្ជាក់ថាជនត្រូវចោទមានឈ្មោះនួនពោភេទប្រុសមានអាយុ49ឆ្នាំមុខរបរយោធាពាក់ស័ក4កន្លះមានតួនាទីនាយករងការិយាល័យវឹកពើនៃកងឯកភាពទីចាត់ការបំភ័នអក្រៈចាមានអត្តលេខ059051ចំណែកជនរងគ្រោះឈ្មោះយ៉ែមវណ្ណៈភេទប្រុសអាយុ27ឆ្នាំមុខរបរលក់ប្រហិតឈៀនតាមរទេះស្នាក់នៅផ្ទះជួលភូមិគោកឃ្លាំងសង្កាត់គោកឃ្លាំងខណ្ឌសែនសុខមានស្រុកកំណើតនៅភូមិកំពង់លាវឃុំកំពង់លាវស្រុកកំពង់លាវខេត្តព្រៃវែងការសម្រេចឃុំខ្លួនជនត្រូវចោទរបស់លោករស់ពិសិដ្ឋចៅក្រមស៊ើបសួរនៃសាលាដំបូងរាជធានីភ្នំពេញបានធ្វើឡើងបន្ទាប់ពីលោកស្រីស៊ឺវនីជាតំណាងអមយកាបើកការស៊ើបសួរនិងចោទប្រកាន់លើឈ្មោះនួនពោពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសយោងតាមមាត្រា218នៃក្រមប្រមទ័នគួររំលឹកថាសមត្ថកិច្ចខណ្ឌសែនសុខបានឃាត់ខ្លួនជនសង្ស័យកាលពីយប់ថ្ងៃទី2ខែសីហាឆ្នាំ2018បន្ទាប់ពីជនសង្ស័យយកអាវុធខ្លីម៉ាក P08លេខ5854វាយក្បាលជនរងគ្រោះបែកមូលហេតុដែលឈានដល់ការប្រាំអំពើហិង្សានេះបណ្ដាលផ្ដើមចេញពីគ្រោះថ្នាក់ចរាចរណ៍ដោយសារមិត្តភ័ក្ដិរបស់ជនសង្ស័យបើកបររថយន្តម៉ាកកាមេរីបាឡែនក្រោមស្ថានភាពស្រវឹងទៅបុកឬម៉ោប្រហិតរបស់ជនរងគ្រោះដែលកើតឡើងនៅចំណុចមុខវត្តសំរងអណ្ដែតតាមផ្លូវបេតុងភូមិរោងចក្រ1សង្កាត់គោកឃ្លោកខណ្ឌសែនសុខបន្ទាប់មកជនសង្ស័យបានជិះរថយន្តម៉ាកព្រុសមកជួយអន្តរាគមន៍ក៏ត្រូវជនរងគ្រោះយកដុំថ្មគប់បែកកញ្ចក់រថយន្តទើបឈានដល់ការបង្កហិង្សាលើជនរងគ្រោះតែម្ដងទៅចា៎នេះពិតជាខ្លួនឯងស្រវឹងទៅបង្កទៅលើគេសោះហើយឥឡូវទៅដាក់ទោសគេទៀតចា៎បាទតាមពិតអ្នកវាយហ្នឹងមិនស្រវឹងទេបាទអ្នកវាយហ្នឹងជាមិត្តភក្តិចា៎តែមិត្តភក្តិទេដែលស្រវឹងអញ្ចឹងក្នុងនាមយើងជាមន្ត្រីយើងរៀនសូត្រចេះដឹងច្រើនណាស់បាទតាមអាយុ40ជាង70នេះបាទចេះដឹងច្រើនតែហើយចា៎ប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយគាត់គិតខ្លីតារាហ៎អញទៅហ៊ានអញសាក់4ចិត្តសាក់5ចា៎ទៀតឡើងកាយឲ្យខ្លាំងអីបាទចំណុចដែលអំនួតធ្វើឲ្យមនុស្សយើងត្រូវបាត់បង់សតិសម្បញ្ញៈមួយត្រូវគិតថាខុសហើយសងគាត់ទៅបាទបញ្ចប់រឿងទៅបាទថ្ងៃក្រោយកុំធ្វើយ៉ាងទៀតបាទចុងក្រោយគាត់អ្នកលេងសើចគេមិនគេថាស្រានាំខ្ញុំស្វឹងហ្នឹងស្រាស្វឹងអ្នកវាយដល់ខ្ញុំមែនអ្នកវាយណាបាទប៉ុន្តែខុសសន្លាក់បាទអញ្ចឹងគួរឲ្យអស់លោកដែលមានចំណេះដឹងហើយជាឋានៈដឹកនាំកម្រិតនេះគឺត្រូវចេះយល់ថាអ្វីដែលគួរអ្វីដែលមិនគួរព្រោះថាបើសិនជាយើងធ្វើគំរូអាក្រក់បាទកូនយើងក៏គំរូអាក្រក់ដែរយើងកងកាចវាយតបកូនយើងនឹងឃើញសកម្មភាពហ្នឹងគាត់ធ្វើតាមហើយដល់ពេលគាត់ធ្វើតាមវាច្រើនតែជ្រុលចា៎ហើយតែជ្រុលក៏បន្ទោសថាគាត់ហ្នឹងហើយកាត់ពូជទៅណាកាត់ពូជទៅម៉ែឯងតែប៉ុតខ្លួនឯងណាតែខ្លួនឯងធ្វើឲ្យកូនហ្នឹងកាត់តាមបាទអញ្ចឹងអ្វីដែលយើងចង់សាកប្រុសនោះក្នុងនាមខ្ញុំអ្នកគ្រប់គ្រងកម្មវិធី
tôi tôi thì năm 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 này sọc pi là ngày thì ngày ngày chăm là ngày sọc và màu pram là màu và mùi đấy xùm chuẩn bị chăng tha xùm ai cài prai bán cài prai tới dư riêng tùm lọp và tùm lọp sự thiệp thiệp xa và vậy sẽ đây giờ miền ca thiệp xóm rung và còn tay phía sau và phía tràn dư lên sau ở xóm rung đai và chuẩn cá cả lên sau và dư ai lực chăng ở đây là ca cầm riêng nó bỏ cọt quay lửa nẹt đại là tu rong cầu thay nó việc khóc lạc thay và do cổng lưng tôi vay các bà kì cho bà sân chỉ kê vay câu lục lục sợ bái chặt tê bà lục mẹ rong dạng mạnh vinh chân ở vay để lục thần giấy ma hay khóc hay sợ vắng ấy vì chân là sợ vắng hay bảo tôi khóc hay chân cọt màu chân hay sợ vắng hay bảo tôi chọn cái chọn này anh ai làm tới miền bài nhà cả làng là khôi khá để xong cái tư dương phật ở phi bày rồi buồn phàm rồi mà đây còn là khoa kia bọc phân đang xong tới một rồi phi rồi xong hồi tới chọn được ta và pro dương này khó của dương này rồi vắng mình đại rồi vắng trâu thì ta rồi vắng khla và ta khla khlang và ta khlang chạm đang khlau và đang chơi và tới chỉ khlau